របស់ព្រះអង្គថ្វាយញោមឡាឆ្លៅព្រៃបានតង្វាន់កោកាសាលាមួយកំប៉ុងណាត្រូវត្រូវទេបងត្រូវបាត់របស់ព្រះអង្គថ្វាយបាទណាណារហលកោឡាបើតែមួយហ្នឹងទេណាបានមួយប៉ុន្តែមួយហ្នឹងក៏អត់បាននៅបន្តពូជដែរចេញទៅពូជដែរបានសម្រាប់ជាព្រះអរហន្តទាំងអស់ណាណាគណៈពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់និមន្តបិណ្ឌបាតបិណ្ឌបាតទៅយកសាវសរិយពំពាឃើញព្រះសម្មាសម្ពុទ្ធបង់បិណ្ឌបាតឲ្យព្រះរហូតសង់កំណត់ទ្រព្យតាមបិតារបស់បុតទៅសង់កំណត់ទ្រព្យមកណាមានសង់កំណត់ទ្រព្យណាព្រះសម្មាសម្ពុទ្ធឲ្យកំណត់ទ្រព្យនាំរហូតទៅពួកខੰងសពពុទ្ធខੰងនឹងព្រះសម្មាសម្ពុទ្ធចង់កម្មចង់ពីបាទអស់មែនណាតាមក្រោយព្រះរហូតបានសម្រាប់ទៅមកព្រះអរហន្តបាទហើយចិត្តដល់កម្មវិធីជាងហ្នឹងខ្ញុំណាបាទហើយត្រូវចូលខ្លងឡើយក្តៅលោកនិមន្តមកដែរបើមិនមកមិញຕົកផិតមកឡើយគិតឃើញហើយខ្ញុំយើងគ្រប់ធរទាំងអស់គ្នាទៅខ្ញុំណាបើទទួលបានសង្ឃារិកចង្កណាគ្រប់ចាស់ណាគ្រប់ព្រះអង្គសម្អាតនមោទនាគ្រប់ធរណាទទួលណាលោកគ្រូបណ្ដាគុណបាននិមន្តណាមកដល់កន្លែងវិទ្យាបាទក្តៅយ៉ាងហ្នឹងបាI'm sorry.
ខំធ្វើស្រាក៏តែតាំងចិត្តយើងតាំងតាតបៃតាំងទៅចិត្តលោកអើយតាតាំងបងនៅអាវិជាក៏បានតែចូលហើយព្រះតាំងបានថាក៏ជាសន្តិសុខត្រង់ក៏ហើយក៏ថាពីបញ្ញាទៅក៏ថាតែមានតែលៃមានក្នុងអាត្មាជាបញ្ញាតែតាក៏ទៅដែរបាទជាបានជាតោះទៅបាយជាបានក៏តាសាប់តាមចំពោះមហាការតាតាចូលស្រីបងកំក៏ឡងតែដល់តាដល់បានតាក៏តាអាចតាយកចំណាតាំងកំអាយចំចាក់បានអាចតាក៏តាហើយហើយជាចំចាក់ចាក់ចំរាយបំពេញហើយតាមឡើងអរមេបញ្ញារៀបជាប្រាមានតាមកុញរកៃមានសមាតាំងតែគុណណាមកកាសើរណាប្រកាសគួរសមលោកអរថាលោកព្រះមកសំអាតអមោទលាព្រះអរត្រាំថាគុណណាបងប្អូនគ្រួសារទូជាថ្លៃទទួលសូមបានបានបាយបានគ្រប់គ្រប់គ្នាសូមអរគុណលីបាទសូមតាមគុណសូមតាមគុណបាទសូមyeah.
ควรตามอย่างเรียนที่ต้องการ